ទសេចន្តជិតទេមេត្រីនេះថ្ងៃសប្តាហ៍នេះអញ្ញាធសុខភិបាលមីយ៉ាន់ម៉ាបានរាយការណ៍ពីការកើនចំនួនករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន7អ្នកបន្ថែមទៀតដែលធ្វើឲ្យចំនួនអ្នកឆ្លងសរុបកើនដល់139ករណី អន្យធសុខាភិបាលប្រតិមីយានម៉ានៅថ្ងៃសុក្រទី24ខែមេសាឆ្នាំ2020ទើបតែបានប្រកាសថាខ្លួនបានរកឃើញអ្នកជំងឺកូវីដ -19 ចំនួន7អ្នកបន្ថែមទៀតដែលនាំឲ្យករណីឆ្លងសរុបនៅក្នុងប្រទេសអាស៊ានមួយនេះបានកើនឡើងដល់139ករណីនេះបើយោងតាមការជិមខ្សែដែលទីភ្នាក់ងារព័ត៌មានជិនស៊ុនហួរក្រសួងសុខាភិបាលមីយ៉ាន់ម៉ាបានគូបញ្ជាក់ថាករណីឆ្នាំថ្មីៗទាំង7ករណីខាងលើមិនមានប្រវត្តិធ្វើដំណើរទៅក្រៅប្រទេសក្នុងរយៈពេល14ថ្ងៃចុងក្រោយនេះទេប៉ុន្តែពួកគេមានតំណែងតំណងជិតស្និទ្ធជាមួយនឹងអ្នក នេះដែរជាករណីឆ្លងមុនមុននឹងស្ថិតក្រោមការដាក់ឲ្យនៅដាច់ដឡែកក្នុងសន្តាគមគូចម្រិតថាបើកិតចាប់តាំងពីជំងឺ Covid-19 ត្រូវបានរកឃើញជាលើកដំបូងនៅក្នុងប្រទេសនេះកាលពីថ្ងៃទី23ខែមីនាមកមីយ៉ាន់ម៉ាបានកត់ត្រាករណីស្លាប់ចំនួន5នាក់ហើយក្នុងចំណោមករណីសរុបទាំង139ករណីខាងលើដែលក្នុងនោះក៏មានអ្នកជាសាស្ត្រស្បៃចំនួន9នាក់ផងដែរ